អានពីដើមទុនតិចតួចឥឡូវបើយើងមិនទាន់មានដើមទុនច្រើនអូនត្រូវចូល100ដុល្លារអូនយកឈុតមកកូនខ្លួន5ឈុតយកទៅលក់សិនអូនដើម្បីយើងចូលជាសមាជិកយើងដឹងថាគោលដៅយើងដាក់អីគេទីផ្សារក្រុមហ៊ុនជួយយើងបានអីគេខ្លះកន្លែងហ្នឹងអូនណាកន្លែងហ្នឹងសំខាន់បំផុតគោលដៅច្បាស់លាស់អូនមានគោលដៅច្បាស់លាស់អូនជោគជ័យគោលដៅច្បាស់លាស់អូនជោគជ័យហើយអ្វីដែលសំខាន់គឺផលិតផលយើងមានស្តង់ដារផលិតផលយើងមានគុណភាពប្រើត្រូវប្រើមិនត្រូវដូរលុយឲ្យអូនណាគោលដៅទីផ្សារក្រុមហ៊ុនខ្លាំងចាអញ្ចឹងមិនថាអូនចូលរស់ស៊ីចូលឥឡូវបានហើយមិនចាំអូយអូនឯងត្រូវតែមានលុយរាប់ពាន់រាប់ម៉ឺនមករស់ស៊ីជាមួយត្រីដណាអត់ទេត្រីដណាចង់និយាយថាត្រីដណាចូលចិត្តជួយបងប្អូនមួយចំនួនដែលគាត់មានឆន្ទៈរកស៊ីជាប្រព័ន្ធជាធីមគឺយើងជោគជ័យចាចាអឺជម្រាបសួរចាយចានេះមៀបសួរអត់ចិត្តមៀបសួរមៀបសួរអូនអូនបងបងអូនអូនចាខ្ញុំកូនខ្ចីរកលុយអត់បានទេកូនខ្ចីសុំលុយផងចាកូនខ្ចីប្រហែលខែអូនមិនចាប់ពីមួយខែឡើងរស់ស៊ីបានទេខ្ញុំគ្រាន់តែកូនភ្លូចឡើងខ្ញុំអាចដើរបានខ្ញុំចេញរស់ស៊ីអូនខ្ញុំនឹងចំពោះខ្ញុំណាចាខ្ញុំអត់ដែរកូនខ្ចីនឹងដេកអោបកូនទេកូនចាអត់ទេគឺខ្ញុំគ្រាន់តែកូនហើយមិនខ្ញុំអត់ដែរសម្រាប់ហ្មងនិយាយទៅខ្ញុំសម្រាប់នៅតែប៉ែតនិយាយត្រង់ខ្ញុំសម្រាប់នៅតែប៉ែតទេចាមកស្ដាងឡើងខ្សែក្រហមអូនប្រើឈុតនេះបងបងរំលោះយ៉ាងម៉េចបើខ្ញុំអាខ្ញុំចង់បងរំលោះអឺម៉ាក់ស៊ីន D លក់ផលិតផលឆាតចូលផេកណាប់ចិត្តឆាតចូលផេកសហការីយើងនឹងជម្រាបប្រាប់ព័ត៌មានលម្អិតដល់អូនឬមកអូនអញ្ជើញមកក្រុមហ៊ុនផ្ទាល់ក៏បានណាណាចាមានទទួលបងរំលោះដោយគ្មានការប្រាក់រយៈពេលតាមដែលអូនចង់បានឬមកក៏តាមដែលក្រុមហ៊ុនកំណត់អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ចូលរស់ស៊ីឥឡូវនេះគឺយើងមានការបងរំលោះជូនចាប់ពី1000ដុល្លារឡើងបងប្អូនចាអឺកញ្ចក់កញ្ចប់តូចត្រឹម100ដុល្លារលក់បាន5ឈុត5ឈុតចង់ជោគជ័យអូនដាក់កូនដៅឲ្យចំមកកន្លែងនេះខ្ញុំជួយបានជួយយ៉ាងម៉េចបងប្អូនជួយតាមការជំរុញទីផ្សារជួយតាមការកំណត់ទឹកចិត្តកំណត់កូនដៅរបស់យើងជួយតាមសកម្មភាពរបស់ខ្ញុំដែលធ្វើអានអានពីពេលនេះប្រាប់ហើយថាដូចពេលមុនទីផ្សារថ្មីគឺបងប្អូនគឺល្អចាมันមានសម្ពាធมันមានកំណត់កំនៀបចាគឺល្អខ្លាំងសម្រាប់អ្នកដែលគាត់ចង់ចូលរស់ស៊ីចានៅថៃរកបានអត់ចាននៅថៃលក់បានចាជំរាបសួរមេចាអូនជំរាបសួរអូននៅថៃលក់បានអត់ចិត្តចាតំណាងចាយចាយខ្ញុំនៅថៃក៏មានដែរសំណប់ចិត្តចាអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់មានមុខមុនមុខចំមុខស្នាមឬមុខក៏ចង់ប្រើផលិតផលផងខ្ញុំបងប្អូនអាចចូលប្រើបានចាណាអញ្ចឹងអ្នកដែលគាត់ចង់បានបងឆាតចូលភេកចាឈុតសម្បូកក់សោះបញ្ឈប់ការជ្រោះអីហ្នឹងគឺអីវ៉ាន់គឺយើងមានគ្រប់មុខទាំងអស់ខ្ញុំកូនខ្ចីចង់លក់ផលិតផលចាយណាតែខ្វះដើមទុនខ្ញុំប្រាប់ឲ្យថា100ដុល្លារលក់បានអូនស្រឡាញ់100ដុល្លារលក់បានអូនចាអញ្ចឹងចង់ប្រាប់ថាអញ្ចឹងយើងនៅផ្ទះក៏ដោយយើងមានកូនខ្ចីក៏ដោយយើងអត់មានពេលបានចាញ់រស់ស៊ីក៏ដោយអូនក្រុមហ៊ុនជួយបានដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំជួយបានបុគ្គលដែលគាត់ចង់ជោគជ័យអ្នកដែលគាត់បរាជ័យអាចចូលមកកន្លែងនេះបានបងប្អូនឯងកំពុងតែបរាជ័យបងប្អូនអាចងើបឡើងវិញជាមួយខ្ញុំបានចាជំរាបសួរចែមកដល់ផ្ទះមកដល់ផ្ទះចែឡាយល្មមចាបងចាអរគុណច្រើនបងទំដល់ផ្ទះហើយបងអចាបងចាអញ្ចឹងបងចាប់ពីពេលនេះតើបងប្អូនចាប់ពីពេលនេះតើបងប្អូនចាំមើលសកម្មភាពក្រុមហ៊ុនតើចាចាទីផ្សារនិយាយម៉ាត់ណាម៉ាត់ហ្នឹងបងចាបើយើងស្រឡាញ់លុយធំគឺយើងធ្វើអីអត់កើតបើចំពោះខ្ញុំមានតាខ្ញុំមានតានិយាយទៅបងប្អូនស្គាល់បងប្អូនហ្នឹងហើយខ្ញុំធ្វើការរោងចក្រតើត្រូវទៅរៀនលក់ពេលណាទៅបងស្រីណាត់អីអូនធ្វើការរោងចក្រ
បើសិនជាអូនចង់ចូលជាតំណាងចៃចៅអូនឆាតឆាតចូលផេកឥឡូវអូនឆាតចូលផេកឥឡូវអូនចាអូនឆាតចូលផេកឥឡូវអញ្ចឹងអូននៅម្ដុំណាវិញបើសិនជាអូននៅចិត្តចិត្តតំណាងចៃចៃបងគឺបងឲ្យអូនទៅរៀននៅចិត្តចិត្តតំណាងចៃចៃបងហ្មងចាបើសិននៅពេញនេះទេចិត្តតំណាងចៃចៃបងបងបញ្ជូនអូនឲ្យរៀនតំណាងចៃចៃបងហ្មងស្រួលចាចាយកូនបើដោះប្រើបានអត់ចាប្រើបានទាំងអស់ទីជាមួយឈុតមុខផនយើងប្រើធម្មតាទាំងអស់ចាលើកលែងតែផលិតផល XS ហ្នឹងដែលប្រើបានផលិតផលយើងមានគុណភាពអីមានទីផ្សារអីតាយើងទៅចាំអីទៀតអូនចាឃើញអត់ចាតោះបងប្អូនអ្នកដែលគាត់ចង់ចូលលក់ចាជម្រាបសួរចាយខ្ញុំនៅលក់ NNP រហូតតាចាយអូខេនៅលក់ NNP រហូតប៉ុន្តែយើងអត់ទាន់ដឹងពីគោលដៅទីផ្សារថ្មីព្រោះមិនសមមិនបានមកប្រជុំគេអត់បើសិនជាបានមកប្រជុំគេហើយគឺយើងមានគោលដៅទីផ្សារថ្មីឆាតចូលផេកឥឡូវសួរពីគោលដៅទីផ្សារថ្មីរបស់ក្រុមហ៊ុនចាហើយដាក់គោលដៅឬមួយក៏បងអ្នកដែលគាត់អត់មានមេក្រុមឥឡូវនេះឥឡូវសុំផ្ញើសារទៅកាន់តំណាងចៃចៃហ្មងហើយដែលគាត់អត់មានមេក្រុមឥឡូវនេះអញ្ចឹងគឺគាត់សុំគាត់ជ្រើសរើសតំណាងចៃចៃនឹងមេក្រុមណាគាត់មួយដើម្បីគាត់ចូលជាតំណាងចៃចៃឬមួយក៏អត់មានមេក្រុមត្មងគាត់អាចទៅមកផ្ទាល់ខាងក្រុមហ៊ុនផ្ទាល់បានតម្លៃពិសេសសម្រាប់តំណាងចៃចៃចាស់ចាស់នឹងមានចាហើយតំណាងចៃចៃថ្មីដែលគាត់ចូលមកគឺរត់តែពិសេសទៀតដោយសារគាត់រស់ស៊ីអត់មានគំនាបអត់មានសម្ពាធគ្រប់យ៉ាងអត់ប្រឹងដឹងតែបានប្រឹងដឹងតែបានអញ្ចឹងអ្វីដែលសំខាន់បងប្អូនអរគ្នាឬមួយក៏បងដែលគាត់នៅលក់ NNP បងប្អូនដែលគាត់នៅលក់ NNP ប៉ុន្តែគាត់អត់ទាន់បានចូលមកប្រជុំដាក់កូនដៅធ្វើទីផ្សារខ្លួនឯងដាក់កូនដៅច្បាស់លាស់យកភាពជោគជ័យឲ្យខ្លួនឯងឆ្នាំ2025តើអញ្ចឹងខ្ញុំសូមប្រាប់បងប្អូនចាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងចាភាពជោគជ័យអញ្ចឹងគាត់អាចចូលមកកន្លែងនេះបានអ្នកបរាជ័យអ្នកដែលកំពុងតែស្មុគស្មាញក្នុងចិត្តកំពុងតែបរាជ័យបងប្អូនដឹងថារស់ស៊ីអីទេរាល់ថ្ងៃនេះ NNP ជួយបានណាបងប្អូនត្រូវចាំប៉ុណ្ណឹងណាចាយត្រីណានឹង NNP ជួយបានឲ្យលុយគេចាយមួយផ្លែតអស់ហើយប៉ុន្តែបើឲ្យចំណេះចំណាញគេគឺមួយជីវិតគឺអត់សាបសូន្យទេអញ្ចឹងនេះគឺជាវចនានុក្រមផនខ្ញុំខ្ញុំចូលចិត្តជួយមនុស្សឲ្យចេះរកលុយខ្ញុំអត់សូវចូលចិត្តឲ្យលុយមនុស្សចាយទេប៉ុន្តែបន់នៅពេលដែលខ្ញុំចាញ់ទៅខ្ញុំធ្វើមកប៉ុន្តែបើសិនជាឲ្យខ្ញុំថាអូចូលមកខមមិនសុំខ្ញុំគឺខ្ញុំចែករំលែកទៅវិញថាយើងត្រូវហ៊ានធ្វើយ៉ាងម៉េចដើម្បីឲ្យប៉ាកែរកលុយជំរាបសួរមេស្រីមុំចាមានសួរអូនមានសួរចាអញ្ចឹងយើងដាក់កោដៅទាំងអស់គ្នាជាមួយ NNP បងប្អូនអ្នកកំពុងតែបរាជ័យនៅក្នុងមុខចំនួនឬមួយក៏បងប្អូនកំពុងតែរស់ស៊ីអត់ទៅមុខអូខេបងប្អូនអាចបន្ថែមមួយទៀតជាមួយ NNP បងប្អូនសាក់លក់ឈុតមុខតិចមើលមកឈុត30ដុល្លារបងប្អូនយកពីឈុត50ប៉ុន្តែបងប្អូនយកចូលជាតំណាងចាយចាយ5ឈុតបងប្អូនសម័យមើលមើលបងប្អូនចាចង់ខ្លាយជាតំណាងចាយចាយឈុតឈុតអានអត់ទាន់អានអត់ទាន់ចាខ្ញុំត្រៀមកោដៅថ្មីជាមួយ NNP រួចហើយចាយអូខេជូនពរស្រីនិចហេងហេងអូនសម្លាញ់ខ្ញុំហ៊ានឡាយហើយមេណាប់ចាអូនអើយងាប់ហើយកុំម្ល៉េះអត់ហ៊ានឡាយអូនសម្លាញ់ដាក់កោដៅយកលុយអូនលុយអត់មានណាគេឲ្យយើងទេលុយអត់មានណាគេឲ្យយើងទេបើណាចាដាក់កោដៅចំគឺយើងអាចធូរធារជាងមុនកែប្រែចំណុចខ្វះខាតរបស់យើងយើងពីមុនមកអត់ចេះអីយើងដាក់ហ្នឹងពីមុនអត់ចេះអីធ្វើហ្នឹងអូនសម្លាញ់រៀនធ្វើហ្នឹងកុំខ្មាស់កុំអៀនអៀនអត់ហ៊ានបានអៀនអត់អូនចាំកន្លែងហ្នឹងណាហ៊ានបានអៀនអត់អញ្ចឹងសម្រាប់អ្នកដែលគាត់សួស្តីបងចាចង់ខ្លាយជាតំណាងនៅអាមេរិកតែថ្លៃផ្ញើថ្លៃពេកពិបាកលក់ហើយថ្លៃផ្ញើតទៅរត់ផ្សេងផ្សេងថែមទៀតអូចាបងអញ្ចឹងបងសិក្សាពីកន្លែងហ្នឹងឲ្យច្បាស់
អញ្ចឹងបើបងចង់ធ្វើអីហើយគឺបងត្រូវតែសិក្សាពីកន្លែងនោះច្បាស់ហើយបងត្រូវលក់តាមតម្លៃដែលបងលក់បានពីព្រោះអីគេនៅខ្មែរលក់ផ្សេងនៅអាមេរិកលក់ផ្សេងអញ្ចឹងបងត្រូវសិក្សាពីកន្លែងហ្នឹងហើយណាមួយទៀតគឺយើងអាចបានកំណត់តម្លៃនៅសហរដ្ឋអាមេរិកជូនបងទេអញ្ចឹងបងអាចលក់តាមអ្វីដែលបងគិតថាបានអញ្ចឹងណាបងចាអញ្ចឹងយើងលក់តាមប៉ុណ្ណឹងអញ្ចឹងអ្វីដែលសំខាន់ថាសួរបងសួរខ្លួនឯងថាបងចង់លក់អត់បើសិនជាបងចង់ធ្វើអញ្ចឹងបងត្រូវតែធ្វើមានន័យថាបើសិនជាបងចង់ធ្វើអញ្ចឹងបងសាកវាសិនអូខេលក់ចេញ30ដុល្លារអញ្ចឹងបើបងយកចូលប្រមាណហើយថ្លៃដឹកបងប្រមាណថ្លៃផ្សារបងប្រមាណបងកូនគូតាមនឹងទៅហើយបងលក់នៅក្នុងមួយឈុតប្រមាណនៅសហរដ្ឋអាមេរិកបងលក់បានពីព្រោះខ្ញុំផ្សាយនេះមិនតែយើងនៅខ្មែរទេអញ្ចឹងបើសិនជាបងចាត់ទុកថាបងចង់ហើយគឺបងធ្វើទៅសាកល្បងគឺយើងអត់ប្រយោជន៍ទេបងអញ្ចឹងនៅពេលដែលយើងចាប់ដាំសាកល្បងណាគឺលក្ខណៈថានឹងទទួលបានផលប្រយោជន៍ចាសាកល្បងគឺបានផលបងចាអញ្ចឹងអ្នកដែលគាត់ចង់រកស៊ីបងប្អូនណាចាចង់រកស៊ីបងប្អូនអាចរកស៊ីជាមួយខ្ញុំបានណាបងប្អូនអរគ្នាចាអាចរកស៊ីជាមួយខ្ញុំបានដោយមានការចែករំលែកច្បាស់លាស់ចូលបើមានត្រឹមតែ70តើអាចទិញផលិតផលលៀបមុខបានអត់បើសិនជាមានត្រឹម70អូនចូលជាតំណាងចាយចាយឈុតនេះវិញអូនចម្លាញ់ណាមានត្រឹម70អូនចូលជាតំណាងចាយចាយលែលៀបមុខក៏មង្គលវិញយើងមានច្រើនយើងមានច្រើនណាអូនណាចាយើងមានច្រើនតោះអញ្ចឹងដូចខ្ញុំនិយាយចឹងអូនមានតែ50ដុល្លារក៏អូនអាចចូលរស់ស៊ីជាមួយបងបានណាអូនឆាតចូលពេកមកលើមកខាងសហការីគាត់នឹងណែនាំជូនអូនចាចែចង់លក់តែម៉ាស់បិទមុខបានអត់អូនចង់លក់អីក៏បានដែរបើសម្លាញ់កន្លែងនេះស្វាគមន៍អូនកន្លែងនេះស្វាគមន៍អូនសម្លាញ់ស្វាគមន៍ពៅសម្លាញ់ផលិតផលខ្ញុំមានតាំងពីចុងសក់រហូតដល់ចុងជើងបើអូនគិតថាអូនចង់ចូលជាតំណាងចៃចៃម៉ាស់អញ្ចឹងមិញហ៎បើអូនថាចង់ចូលជាតំណាងចៃចៃម៉ាស់បិទមុខអូនចូលតែម៉ាស់បិទមុខទៅអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងអូនចូលជាតំណាងចៃចៃតែម៉ាស់បិទមុខទៅគឺបានហើយមានអីទៀតវាអត់មានអីពិបាកទេចាអញ្ចឹងហ៎ហើយបើសិនជាអូនចូលដល់កំណត់មួយដែលគេកំណត់គឺគេបរៀនអូនទៀតចាមិញកំពុងឡាយលក់បានមួយឈុតទៀតហើយមេចាស្រីមុំអ្នកណាខំអ្នកហ្នឹងបានអូនសម្លាញ់អត់មានទុកពេលវេលាឲ្យស្អុយចោលទេអូនណាពេលវេលាមានតម្លៃណាស់ចំពោះអ្នកណាដឹងហើយតែចំពោះបងគឺបងស្រឡាញ់ពេលវេលាហើយមួយថ្ងៃគឺពេលវេលាដើរលឿនបំផុតសម្រាប់អ្នករវល់អូនមានឆ្ងល់ប៉ុណ្ណឹងឯងខ្ញុំមិនមែនថាខ្ញុំនិយាយចឹងហើយខ្ញុំអូខ្ញុំរវល់រហូតខ្ញុំមិនដែរឆ្លងកាត់ភាពទំនេរណាខ្ញុំពីមុនណាពេលដែលខ្ញុំនៅទំនេរគឺពេលវេលាដាស់យូរមែនតើខ្ញុំបន់ឲ្យដល់ថ្ងៃចូលឆ្នាំចាប់អូយថ្ងៃចូលឆ្នាំរាប់ថ្ងៃប៉ុន្តែដល់ពេលដែលយើងរវល់ខ្លាំងបងប្អូននៅពេលដែលយើងរវល់ខ្លាំងគឺលក្ខណៈថាអត់មានពេលហ្មងណាពេលវេលាដាស់លឿនខ្លាំងមែនតើកន្លែងហ្នឹងណាបងអូនចាចូលជាតំណាងចៃចៃម៉ាស់អស់ប៉ុន្មានចែអូនទិញចាប់ពី6ប្រអប់ឡើងទៅចូលជាតំណាងចៃចៃបានហើយអូនឆាតចូលផេកឡូវមកអូនចូលជាតំណាងចៃចៃចាប់ពី6ប្រអប់ឡើងទៅចាគឺមានតារាងកន្លែងតាមនឹងណាអូនសម្លាញ់អ្នកណាខំអ្នកនឹងបានអូនសម្លាញ់ណាចាអ្នកណាខំអ្នកនឹងបានចាម៉ាស់ល្អប្រើណាអូយអូនណានិយាយថាម៉ាស់ the best ម៉ាស់គឺល្អប្រើហ្មងអូនបងបងស្អាតណាស់ឥឡូវអរគុណច្រើនអូនអរគុណចាចង់ចូលជាតំណាងចៃចៃម៉ាស់អស់ប៉ុន្មានអូនឆាតចូលផេកអូនសម្លាញ់ឆាតចូលផេកកន្លែងនេះចាប្អូនធ្លាប់រៀនក្នុងក្រុមសម្ងាត់ NNP ជាមួយម៉ាដាមយោបានកន្លះខែគាត់ទៅ
ទាគាត់ទៅនីទេបងត្រីរណាគាត់ទៅនីទេបងត្រីរណាអត់អត់ដឹងព្រៀនអអត់ទេក្រុមហ៊ុនខ្ញុំអត់មានព្រៀនអញ្ចឹងទេក្រុមហ៊ុនខ្ញុំលក្ខណៈថាលក្ខណៈថាព្រៀនច្បាស់ច្បាស់ជាក់ជាក់ស្ដែងហ្មងអញ្ចឹងណាច្បាស់ជាក់ស្ដែងហ្មងបងច្បាស់ជាក់ស្ដែងចាអញ្ចឹងអ្នកដែលគាត់ចង់ចូលរកស៊ីអូនណាចាចាប់ពីពេលនេះតទៅចំណាយដើមទុនត្រឹមតែចាត្រឹមតែ100ដុល្លារបងប្អូននឹងខ្លាយទៅជាតំណាងចាយចាយពេញសិទ្ធិរបស់ក្រុមហ៊ុនចាយលេមង្គលបាត់មុនបាត់ចោលអត់ចាយបកកាយអូនលេមង្គលមកខ្លងតែ3ដុល្លារឯអូននេះបាត់មុនបាត់ចោលអត់ឆ្នាំអូនមកខ្លងនេះ3ដុល្លារ3ដុល្លារមួយឈុតណាចាអូបកកាយណាអូនអើយចាចង់លក់ដែរអត់ដើមទុនបើយើងនៅតែនិយាយពាក្យនឹងយើងទៅមកអត់កើតទេអូនដោយសាររស់ស៊ីក្រៃយើងត្រូវការដើមទុនតិចតួចអញ្ចឹង100ដុល្លារបើសិនជាអត់យើងអត់មានដើមទុនទេយើងលក់24ដុល្លារ24ដុល្លារ100,000អូនចាប់ផ្ដើមរៀនរកស៊ីពីអា100,000នឹងទៅចាប់ផ្ដើមរៀនរកស៊ីពីអា100,000នឹងទៅអូនគឺល្អពីព្រួយគេយើងចង់ជោគជ័យបានយើងមកលក់អូនសម្លាញ់យើងចង់ជោគជ័យបានយើងមកលក់ចាណាចង់លក់សម្លៃជូតមកព្រោះខ្ញុំប្រើសម្លៃត្រូវដែរចាចាអូនចាអរគុណចាផលិតផលយើងគឺផ្ដោតសំខាន់ទៅលើគុណភាពទាំងអស់សម្លៃឈុតមុខទឹករ៉ែអូនចង់លក់អីក៏មានណាអូនសម្លាញ់ចង់លក់អីក៏បានដែរជាពិសេសឈុតមុខអូនយកឈុតមុខទៅលក់យើងងាយចំណេញជាងឈុតមុខមួយឈុតគឺអូនចំណេញបាន10ដុល្លារ10ដុល្លារទៅ10ដុល្លារជាងបើអូនយកដល់កំណត់ចាណាមីឲ្យស្អាតអរគុណច្រើនអរចិត្តអរគុណចាណាអ្នកដែលគាត់រកស៊ីខាតពីមុនអ្នកដែលគាត់មានបញ្ហាពីមុនការនោះអូនអត់ចេះឡាយទេបងស្រីចាឥឡូវចេះឡាយអូនត្រូវអាប់ដេតខ្លួនឯងឡើងមានតែខ្លួនយើងទេដែលអ្នកជួយយើងបានតោះឥឡូវនេះបានមិននិយាយពីការបងរំលោះរបស់ក្រុមហ៊ុនផាន់ពួកយើងចាយើងបានបើកឱកាសថ្មីពិសេសសម្រាប់អ្នកដែលគាត់ខ្វះខាតដើមទុនប៉ុន្តែចង់រកស៊ីជាមួយខ្ញុំអញ្ចឹងអ្នកដែលគាត់ចង់រកស៊ីជាមួយយើងបងប្អូនចាយើងអាចជួយបានតាមរយៈការបងរំលោះចាជាមួយអ្នកតំណាងចាយចាយក៏បានបងរំលោះតាមរយៈចាយក៏បានចាចាយនៅថៃលោកបានគ្រប់មុខចាអរគុណច្រើនបងអរគុណខ្លាំងខ្លាំងបងណាចាចំពោះអ្នកដែលគាត់ចង់បានបងឆាតចូលផេកណាបងណាចាគឺបងឆាតចូលផេកចាហើយសម្រាប់អ្នកដែលគាត់ចង់ចូលជាតំណាងចៃចៃបងប្អូនអរគ្នារៀនរកស៊ីនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំចាគឺពួកយើងមានការចែករំលែកពិសេសតែម្ដងណាបងប្អូនណាចាគឺយើងមានការចែករំលែកពិសេសតែម្ដងសម្រាប់អ្នកដែលគាត់ចង់ចូលជាតំណាងចៃចៃឬមួយក៏គាត់យល់ឃើញថាគាត់កំពុងតែបរាជ័យគាត់លក្ខណៈថាគាត់បរាជ័យគ្រប់រឿងអញ្ចឹងបងប្អូនមកកន្លែងនេះគឺមានភាពកក់ក្ដៅដល់ជួយបងប្អូនទី1ទី2បងប្អូនចារកស៊ីជាធីមចាខ្ញុំចង់បាត់មុនណាស់តែបងអត់មានលុយនេះបងឈុតមង្គលមកខ្លងតែ3ដុល្លារឯងបងលៀបអានេះក៏ប្រកាដែរបើសិនជាបងអត់មានដើមមានលុយអត់មានថវិកាដល់មក30ដុល្លារបងយកធំយកធំលេមង្គលទៅ3ដុល្លារទេបងណាសម្រាប់ចិត្ត3ដុល្លារទេអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវណាបងណាចាចង់បានឆាតចូលផេកឥឡូវតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានយកទៅលក់បន្តឬមួយក៏ចង់ចូលរៀនរកស៊ីជាមួយក្រុមហ៊ុនខ្ញុំណាបងប្អូនចាស
សំឡីជូតមុខជួយបាត់អីគេខ្លះចាចាសំឡីជូតមុខនេះគឺជួយអូនេះអស់ដឹងអស់សំឡីសំឡីជូតមុខនេះគឺជួយសម្អាតបាក់តេរីផ្សេងផ្សេងក៏ដូចជាជូតទៅបាត់មុនបាត់ជាប់បាត់ស្នាមឬមួយក៏អ្នកដែលគាត់កំពុងតែមានបញ្ហាស្បែកមុខមុនមុខជាប់មុខស្នាមអូនអើយប្រកែណាសំឡីជូតមុខសំឡីជូតមុខបោះដុំប៉ុន្មានចែអូនឲ្យជួយឆាតចូលផេកបន្តិចណាបើណាចាជួយឆាតចូលផេកអឺសំឡីជូតមុខយើងមានតាមតារាងហ្នឹងអូនឯងឆាតចូលផេកក៏បានអូនឯងនេះក៏បានដែរអូយបងរងថ្ងៃអូនឯងចង់សួរបងបងមិនទៅជាដឹងតម្លៃប្រហែលទេអូនឯងការងាររាល់ថ្ងៃនេះសំឡីជូតមុខបកកែណាអូនឯងផលិតផល NP ចេញវគ្គវគ្គក្រោយក្រោយនេះគឺគុណភាពជាចម្បងហ្មងតេះតេះហើយបានយកមកលក់ហើយប្រម៉ូតដាច់មាត់ចោលតេះហើយយកមកលក់អូនប្រម៉ូតដាច់មាត់ចោលប្រាប់អញ្ចឹងហ្មងអូញាក់សាច់ណាអូនណាញាក់សាច់តែម្ដងសំឡីទឹកជូតមុខចាអូនយក6កំប៉ុង78ដុល្លារ6កំប៉ុង78ដុល្លារយកចាប់ពី6កំប៉ុងឡើងទៅយកចាប់ពី6កំប៉ុងឡើងទៅតម្លៃ1កំប៉ុង13ដុល្លារបកកែណាប់ចិត្តបកកែចាអឺសិលីមកកំប៉ុង15ដុល្លារណាប់ចិត្តណាចាបើកប្រាក់ខែចូលតំណែងបងអូនអាចឆាតចូលផេកសួរព័ត៌មានពីឥឡូវទៅបានអឺលេចេលេចូលចូលបានល្អប្រើណាស់ចាអូននិយាយទៅផលិតផលនិភីសឹងនិយាយទៅគ្រប់មុខទាំងអស់តែម្ដងចាផ្ដោតសំខាន់ទៅលើគុណភាពអូនផលិតផលមានស្តង់ដារផលិតផលចាមានស្តង់ដារផលិតផលគឺថាអាចជួយមានគុណភាពបងប្អូនចាជួយបងប្អូនបានចាគ្រប់គេហៅថាគ្រប់បញ្ហាណាបងប្អូនមុខមុនមុខចំសៅអូយបងប្អូនឲ្យប្រកែណាស់ឥឡូវខ្ញុំសូមនិយាយពីឈុតកូនភ្លោះវិញសូមនិយាយពីឈុតកូនភ្លោះមួយឃើញអ៊ីអ៊ីឃើញអូយស្អីគេនោះអ៊ីឃើញអ៊ីបង្ហោះម្សៅផាត់ទៅចូលថ្មីមែនអាហ្នឹងមិនមែនម្សៅផាត់ទេអូនអាហ្នឹងឃូសិនអាហ្នឹងមិនមែនម្សៅផាត់ទេអូនអាហ្នឹងឃូសិនណាចំពេញខំភ័យបើកអត់ចេញឥឡូវបងឲ្យមើល feedback ឥឡូវខ្ញុំឲ្យមើលប្រភេទលេខ clear លេខ clear ណាបងប្អូនលេខ clear feedback លេខ clear សិតតែជាអតិជនពិតណាបងប្អូនអតិថិជនពិតចែដូរក្រចករហូតហ្មងចាអូនចាជំរាបសួរចាចានិយាយសួរអូនចាជំរាបសួរណប់ចិត្តចានេះលេខ clear បងប្អូនអ្នកនេះគឺពិតណាបងណាលេខ clear ផងយើងបាត់ស្នាមអុចខ្មៅជួយឲ្យសហើយនឹងជួយបំបាត់ស្នាមគេហៅថាដុំពកបងប្អូនចាគឺប្រកែមែនតើលេខ clear យើងគឺមួយខ្លងនេះ20ដុល្លារអូនចំនួន20ក្រាមចាណាចំនួន20ក្រាមណាអូនណាចាគឺប្រកែមែនតើតែម្ដងអ្នកគាត់ចង់បានបងឆាតចូលផេកណាចាហើយលេខ clear ផងយើងនេះគឺប្រើបានទាំងប្រុសទាំងស្រីសម្រាប់បងប្អូនប្រុសដែលគាត់កំពុងតែមានបញ្ហាclear ខ្មៅ clear ធំក្លិនបងប្អូនណាចា clear ខ្មៅ clear ធំក្លិន clear ដុំពកបងអើយប្រកែណាចាប្រកែមែនតើតែម្ដងចា
សាប៊ូដុសខ្លួនមាន promotion អត់សាប៊ូដុសខ្លួនមានអូនមានចាសាប៊ូដុសខ្លួនគឺយើង promotion ថែមទឹកអប់ម្ដបជូនបងប្អូនណាចាសាប៊ូដុសខ្លួនថែមទឹកអប់ម្ដបជូនអូនចាសាប៊ូដុសខ្លួននេះមកដល់10ដុល្លារអូនយកពី10 18 free សេវា25ខែក្រុងថែមទឹកអប់ម្ដបថែមទឹកអប់ម្ដបអូនណាអូទឹកអប់អត់ឃើញចាណាសាប៊ូដុសខ្លួននេះសម្រាប់អ្នកដែលគាត់ខ្ជិលលាបឡេខ្ជិលខាត់ស្បែកគាត់ចង់បានសាច់គាត់សខ្ចីណាបងប្អូនអរគ្នាជាពិសេសប្រុសតែម្ដងចាថ្ងៃហ្នឹងមិនអត់ឃើញបងសាលអញ្ចឹងបងសាលគាត់រវល់បោះអូនគាត់ដល់ម៉ោងគាត់ហាត់ប្រាណល្ងាចនេះហ៎ចាតិចទៀតបានគាត់មកដល់អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានចាសាប៊ូដុសខ្លួនសាប៊ូដុសខ្លួនមក10ដុល្លារអូនយកពី10 18អ្នកដែលគាត់ខ្ជិលខាត់ស្បែកខ្ជិលលាបឡេបងអើយប៉ាកែណាខ្ជិលខាត់ស្បែកខ្ជិលលាបឡេប៉ាកែតែម្ដងចាបងចង់បានបងឆាតចូលពេកណាចង់បានយកទៅលក់បន្តឬមួយក៏យកទៅប្រើប្រាស់បងឆាតចូលពេកចាហើយចំពោះអ្នកដែលគាត់មានបញ្ហាមុខមុនមុខជាប់មុខស្នាមណាប៉ាកែមែនតែនតែម្ដងបញ្ហាមុខមុនមុខជាប់មុខស្នាមបងពូកែខ្លាំងខ្លាំងពូកែខ្លាំងតែម្ដងសំណប់ចិត្តណាចាបងឆ្នាំជាប់មាន promotion អត់ចានេះគឺ promotion ពិសេសបើសិនជាអូនយកមួយឈុត30អូនយកពីឈុត50 free សេវា25ខែក្រុងចា free សេវា25ខែក្រុងជូនអូនចា free សេវាអូនហើយប៉ាកែណាចាខ្ញុំបរាជ័យច្រើនដងហើយចាយអើយបរាជ័យច្រើនដងអូនចូលរស់ស៊ីជាមួយខ្ញុំខ្ញុំជួយបានខ្ញុំហ៊ានធានាថាខ្ញុំជួយបានអូនមកឈុតមកកូនភ្លោះអូនមក feedback ឈុតមកកូនភ្លោះអូនសម្លាញ់អូនមក feedback ឈុតមកកូនភ្លោះអូនសម្លាញ់ណាចាគឺប៉ាកែតែម្ដងអូនចាឈុតមកកូនភ្លោះចាសាប៊ូកក់សក់អត់មាន promotion ទេអូនសាប៊ូកក់សក់ប៉ុន្តែអូនយកពី10បង free សេវាជូនមក10 13អូនយកពី10បង free សេវាជូនណោណាប៉ុន្តែបើសិនជាអូនយកជាឈុតក៏បានដែរសាប៊ូកក់សក់អូនយកជាឈុតក៏បានដែរនេះសាប៊ូកក់សក់អូនយកជាឈុតក៏បានដែរណាចាសាប៊ូកក់សក់មួយឈុត19 free ដឹកចាសាប៊ូដុសសអូនចាសាប៊ូដុសសនេះប្រភេទសាប៊ូខាត់ស្បែកប្រភេទសាប៊ូខាត់ស្បែកណាណាសាប៊ូខាត់ស្បែកអូនយកពី10 18យកពី10 18ទៅណាចាអឺឈុតមុខប្រហែលបងឈុតមុខមួយឈុត30អូនយកពីឈុត50ឈុតមុខមួយឈុត30អូនយកពីឈុត50អឺអូនប្រើ2ថ្ងៃអត់ផ្លែកអត់ថ្លា3ថ្ងៃអឺ5ថ្ងៃសំទោស4ថ្ងៃទៅ5ថ្ងៃអត់ផ្លែកអត់ថ្លាខ្ញុំធានាសងលុយវិញពីព្រោះឈុតមុខនេះខ្ញុំលួចចិត្ត10ឆ្នាំហើយអូនចាឈុតមុខនេះប៉ាកែអូនចាចាយនៅសៀមរាបឃើញអុយអានកមិនអត់ទាន់ចាំតិចសុំសួរបន្តិចបងសំឡីលក់ម៉េចចាសំឡីជូតមុខអូនមួយកំប៉ុង15ដុល្លារអូនសំឡាញ់ណាចានៅសៀមរាបឃើញអូនពូកែរកស៊ីជូនពអូនជូនពថ្ងៃណាបងនឹងជួបអូនចូលជាតំណាងចាយចាយអូនចាយរត់ថាអរគុណច្រើនបងអរគុណណាបងណាចាអរគុណច្រើនបងចាចូលមកបងតាន់ឥឡូវនេះទីផ្សារកំពុងតែបើកទលាយចាទីផ្សារកំពុងតែបើកទលាយហើយខ្ញុំទំតែចាប់ផ្ដើមជ្រើសរើសតំណាងចាយចាយខ្លាំងនៅក្នុងចាប់ពីថ្ងៃនេះតទៅហីបងឈុតមុខកូនភ្លោះប្រើល្អសាហាវអរគុណច្រើនអត់ចិត្តចាឈុតមុខកូនភ្លោះអូនសម្លាញ់ feedback គឺមកពុតពុតតែម្ដងណាមិនថាក្មេងមិនថាចាស់មិនថានៅលីវមិនថាមានប្ដីប្រុសស្រីអីប្រើបានអស់ចំពោះបងស្រីគឺគាត់ជន់ឈាមបងប្អូនឃើញហីជន់ឈាមណាបងណាចាជន់ឈាមក្រោយការប្រើបាន3ឈុតគឺគាត់ស្អាតបែបនេះបងប្អូនចាស្អាតមកជន់ឈាមណាហើយបងប្អូនយើងប្រើមិចជាមួយនឹង Colossi Q10 យើងប្រើមិចជាមួយនឹង Colossi Q10 បងប្រកែណា
ពូកាយតែម្ដងបងណាចាហើយជួមមុខជួមឈាមអីគឺពូកាយខ្លាំងហើយចំពោះបងប្អូនអ្នកដែលគាត់ឲ្យចង់បានជាមួយនឹងឈុតមុខកូនខ្លួនផាន់យើងបងប្រើតែ5ថ្ងៃអត់ប្រសពឡើងស្បែកមុខឡើងម៉ាត់ថ្លាគឺខ្ញុំធានាសងលុយវិញខ្ញុំធានាសងលុយវិញតែម្ដងបងណាចាចំពោះឈុតមុខកូនខ្លួនហើយអ្នកដែលគាត់ចង់ចូលរកស៊ីអូន100ដុល្លារខ្លះជាតំណាងចាយចាយជាមួយខ្ញុំបាន5ឈុតឥឡូវនេះគឺក្រុមហ៊ុនមានបើកបងលុះទៀតបងប្អូនណាចាមានបើកបងលុះនេះចាលេចូលច្បារនេះអត្តពលលេចូលច្បារបងប្អូនលេចូលច្បារបងមកកំប៉ុង19ដុល្លារឯងបងនេះគាត់មុនខ្នងនេះគាត់មុនខ្នងបងណាចាប៉ុន្តែគាត់ត្រូវពុតពុតគាត់ប្រើត្រូវពុតពុតបងប្អូនជា100ស្ទើរតែ 100% នេះសល់ 95% នេះជាហ្មងបងប្អូនឃើញទេចានេះគឺសាប៊ូដុំការ៉ុតដែលយើងទៅតាមមកដល់បងប្អូនអរគ្នាសាប៊ូដុំការ៉ុតនេះគឺបាត់មុនបាត់ជាប់បាត់ឆ្នាំបងប្អូនណាសាប៊ូដុំការ៉ុតនេះគឺប្រើត្រូវហើយយើងមិនថាប្រើបានតែមុខទេណាបងណាសង្វាប៉ាកែសាប៊ូដុំការ៉ុតនេះគឺបាត់សង្វាប៉ាកែបងសាប៊ូដុំការ៉ុតនេះសង្វាមុខហើយនឹងជួយឲ្យបន្តឹងស្បែកមុខហើយនឹងបាត់មុនបាត់ជាប់បាត់ឆ្នាំប៉ាកែណាចាឈុតមុខកូនភ្លោះក្រហមបាត់អីគេខ្លះចាហើយលឿងបាត់អីគេខ្លះចាឈុតមុខកូនភ្លោះពណ៌ក្រហមព្យាបាលស្បែកមុខទូទៅបាត់មុនបាត់ជាប់បាត់ឆ្នាំអ្នកដែលគាត់ចង់ប្រើទៅស្អាតលឿនឬមួយក៏មានបញ្ហាខ្លាំងគឺគាត់ប្រើឈុតមុខពណ៌ក្រហមឈុតមុខពណ៌មាសបាត់មុនបាត់ជាប់បាត់ឆ្នាំបាត់ព្យាបាលដូចគ្នាប៉ុន្តែឈុតមុខពណ៌មាសមានចំណុចពិសេសមួយទៀតគឺចិញ្ចឹមស្បែកមុខអ្នកដែលគាត់មានស្បែកមុខស្ដាងឡើងសរសៃក្រហមស្បែកមុខគាត់ក្តៅរលអញ្ចឹងគាត់អាចប្រើបានជាមួយនឹងឈុតមុខកូនភ្លោះពណ៌មាសចាស្ដាងឡើងសរសៃក្រហមគឺយើងប្រើបែបលក្ខណៈថាព្យាបាលអូនណាបែបព្យាបាលគឺប្រើបែបព្យាបាលអញ្ចឹងប្រើបែបព្យាបាលប្រភេទព្យាបាលប្រភេទចិញ្ចឹមស្បែកប្រភេទចិញ្ចឹមស្បែកណោណាចាប្រភេទចិញ្ចឹមស្បែកអញ្ចឹងអ្នកដែលគាត់ចង់បានស្បែកគាត់ព្យាបាលឲ្យបែបចិញ្ចឹមគឺគាត់ប្រើឈុតកូនភ្លោះពណ៌មាសហើយសូមបញ្ជាក់ណាឈុតកូនភ្លោះពណ៌មាសនេះសម្រាប់ក្មេងដែលទើបតែធំពេញវ័យ2 3 10ក៏ប្រើត្រូវដែរក្មេងដែលមានមុនឡើងខ្លួនជាប់ឡើងខ្លួនអាចរួយអីហ្នឹងគឺប្រើបានកុំຕົកតតែមុខខ្មោតស៊ីកូនណាមុខកូនខ្មោតស៊ីចាបានទេអញ្ចឹងបងប្អូនត្រូវតែប្រើជាមួយនឹងឈុតមុខកូនភ្លោះចា2 3 10ឡើងប្រើឈុតមុខកូនភ្លោះពណ៌មាសបានអញ្ចឹងពណ៌ក្រហមនេះជាប់ខ្លាំងជាប់តិចអាចរួយស្នាមអីហ្នឹងបងប្អូនប្រកែណាចាខ្ញុំប្រើរាល់ថ្ងៃមុខប្តីខ្ញុំហើយខ្ញុំប្រើរាល់ថ្ងៃហើយចំពោះសេរ៉ូមនេះវិញគឺសេរ៉ូមប្រភេទបន្តឹងស្បែកមុខប្រភេទសេរ៉ូមបន្តឹងស្បែកមុខបងណាចាបន្តឹងស្បែកមុខអូនប្រើមកយប់ឃើញផលព្រោះអត់ឃើញផ្លាយឃើញផ្លាតដូរលុយជូនអូនវិញសេរ៉ូមនេះគឺយើងប្រើមកជាមួយនឹងចាសេរ៉ូមលាបភ្នែកប៉ាក់លាបវងភ្នែកហ្នឹងហ្មងមកអូនលាបវងភ្នែកមកហើយអូនលាបជាមួយសេរ៉ូមនេះពីព្រោះអា2នេះគឺប្រើទុនទីផ្សេងគ្នាចាអានេះគឺបន្តឹងវងភ្នែកដកក្រោមភ្នែកខ្មៅក្រោមភ្នែកបងប្អូនប្រើត្រូវណាស់មកយប់ឃើញផលចាឈុតមុខកូនព្រោះពណ៌ក្រហមឈប់អូយអានកមិនអត់តនេះចាំបន្តិចណាស់ចាផលិតផលចាយល្អប្រើណាស់ប្រើឲ្យជាប់ចិត្តអរគុណច្រើនប្រូប្រូអេអរគុណខ្ញុំប្រើឈុតមុខកូនព្រោះចាយចាំថ្ងៃសម្រាប់កូនរួចសិនអរគុណច្រើនណាប់ចិត្តចាខ្ញុំចង់ប្រើចាអញ្ចឹងសម្រាប់អ្នកដែលគាត់ឲ្យចង់យកទៅលក់បន្តបងខ្ញុំធានាហ្មងហើយខ្ញុំឲ្យបងធានាឲ្យម៉ួយបន្តខ្ញុំឲ្យបងធានាឲ្យម៉ួយបន្តបើអត់ត្រូវដោឲ្យម៉ួយខ្ញុំដោឲ្យបងវិញពីព្រោះឈុតកូនភ្លូនេះគឺដបេះបងហើយខ្ញុំប្រាប់ផ្ទាល់បងណាចាគឺខ្ញុំប្រាប់ផ្ទាល់បងធានាគុណភាពចាណាអញ្ចឹងអ្នកដែលគាត់មានមុខមុនមុខចំមុខស្នាមបងប្រកែណាឈុតកូនភ្លូមកឈុត30ដុល្លារបងយកពីឈុត50បងចូលជាតំណាងចាយចាយ100ដុល្លារបាន5ឈុតហើយបងគឺប្រើត្រូវខ្ញុំធានាថាប្រើត្រូវបងណាចាចុះមាន promotion អត់បងចាឈុតកូនភ្លួតអត់មាន promotion ទេអូនអូនយកពីឈុតបង free សេវាជូនសាប៊ូដុំមង្គលមានទេអូនចានេះបងសាប៊ូដុំមង្គលបងមានអស់សាប៊ូដុំមង្គលអត់មានទេបងអាហ្នឹងហួរ delay ហើយអញ្ចឹងយើងលក់សាប៊ូដុំការ៉ុតប៉ុន្តែបងយកគឺយើងអាចពុះលក់បានណាបងណាចាបងអាចយកតាមតំណែងចែកចាយបាន
ចាចង់ចូលជាតំណាងចែកចាយជាមួយអូនដែរតែបងបរាជ័យរឿងរកស៊ីរហូតអត់ដាំទុនឲ្យអូនអើយចាបងមកកន្លែងនេះមិនបាច់ដាក់ដាំទុនច្រើននេះបង100ដុល្លារបងអញរកស៊ីបានបងតរស៊ីជាមួយគេបងចាយលុយច្រើនបងបរាជ័យបងរកស៊ីនៅកន្លែងនេះបងដាក់ដាំទុនត្រឹម100ដុល្លារបើមិនជា100ដុល្លារអត់មានបងមិនអាចចាប់ដាំបាននេះបងខ្ញុំនិយាយចឹងត្រង់តែម្ដងអញ្ចឹងយើងសាក់ចាប់ដាំថាតើរកស៊ីជាមួយក្រុមហ៊ុនតណាត្រីចាយត្រីណាតើមានភាពកក់ក្ដៅរបៀបម៉េចឬមួយក៏មានយុទ្ធសាស្ត្រទីផ្សារបែបម៉េចលក់ទៅយ៉ាងម៉េចអីយ៉ាងម៉េចគ្រាន់តែថាមានសម្ពាធបន្តិចត្រឹមថាយើងអត់ធ្វើគឺត្រូវមាត់ហើយពីព្រោះនិយាយនឹងនិយាយម៉េចនិយាយចង់ឲ្យបងប្អូនមានបាននិយាយចង់ឲ្យបងប្អូនរកស៊ីបានចង់ឲ្យបងប្អូនលក់ដាច់អញ្ចឹងកន្លែងហ្នឹងទៅខ្ញុំខូចមាត់កន្លែងហ្នឹងចាកន្លែងហ្នឹងណាចង់ចូលជាតំណាងចាយចាយជាមួយអូនដែរតែបងបរាជ័យរឿងហ្នឹងឲ្យបងអានឲ្យមិញចាNNP ល្អប្រើគ្រប់មុខអរគុណច្រើនអបចិត្តអរគុណចំពោះអ្នកដែលគាត់មានបញ្ហាមុខមុនមុខជាប់មុខស្នាមបងណាចាសារប្រើប្រាស់បានជាមួយនឹងចាឈុតមុខ NNP អ្នកដែលគាត់មានមុនខ្នងមុនខ្លួនចាបងប្អូនអរគ្នាមានមុនខ្នងមុនខ្លួនបងណាចាអាចប្រើប្រាស់បានជាមួយនឹងចាឈុតកូនភ្លោះផាន់យើងឬមួយក៏មានមុនខ្នងមុនខ្លួនសំទោសមានមុនខ្នងមុនខ្លួនគឺបងចាប្រើប្រាស់បានជាមួយនឹងចាលេចូលចបាផាន់យើងលេចូលចបាគឺជួយបងប្អូនបានណាបងប្អូនណាចាបងប្អូននេះប្អូនស្រីនេះគឺគាត់មុនប្រាលេមុនប្រាលេកូនភ្លោះផាន់យើងណាគឺគាត់ប្រើជាមួយនឹង BB cream ពេលថ្ងៃគឺច្រើនពេកគាត់ប្រើលេពេលថ្ងៃ BB cream ប្រភេទ BB cream ណាចានេះដែលលាបទៅជួយឲ្យប្រផោមុខគាត់ឃើញស្អាតណាអញ្ចឹងគឺគាត់ប្រើច្រើនពេកអញ្ចឹងលក្ខណៈថាគាត់រោលមានបញ្ហារោលមុខអញ្ចឹងគាត់ប្រើជាមួយនឹងឈុតកូនភ្លោះយើងពណ៌ក្រហមអញ្ចឹងគឺប្រើបានណាបងប្អូនអរគុណហើយឈុតមុខកូនព្រោះខ្ញុំមិនមែនប្រើបានតែមួយផ្លែមួយផ្លែមួយឆាយឆាយបងប្អូនណាចាគឺប្រើបានរហូតពីព្រោះគេវាមានសារជាតិបំផ្លាញស្បែកមុខអញ្ចឹងអ្នកខ្លះគឺគាត់មានមុខមុនមុខជាប់ខ្លាំងពេកចាបងប្អូនអរគុណមុខគាត់ជាប់ខ្លាំងមែនតែនចាដល់ទៅពេលគាត់ប្រើផលិតផលក៏ទិញតតតាមគ្នាបងប្អូនគាត់ទិញតតតាមគ្នាដល់ពេលគាត់ទិញតតតាមគ្នាទៅលក្ខណៈថាអត់បានផលិតស្បែកមុខជាមុនស្បែកមុខគាត់ទិញទៅប្រើបាត់មែនប៉ុន្តែគាត់អត់បានប្រឹក្សាយោបល់ឲ្យច្បាស់តាក់ទងជាមួយនឹងស្បែកមុខផាន់គាត់ណាគាត់អត់បានពិភាក្សាច្បាស់ទេចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់វិភាគសាច្បាស់លោះបងមកទិញឈុតកូនព្រោះពីតំណែងចាយចាយខ្ញុំក៏បានចាមកខាងក្រុមហ៊ុនក៏បានចាណាអញ្ចឹងអ្វីដែលសំខាន់បងប្អូនដូចបងប្អូនបានដឹងហើយណាដូចបងប្អូនបានដឹងអញ្ចឹងតោះឥឡូវនេះបងប្អូនអរគ្នាអ្នកដែលគាត់ចង់ចូលជាតំណាងចាយចាយឬមួយក៏គាត់ចង់សហការរកស៊ីជាមួយយើងចាបងប្អូនអាចរកស៊ីបានតាមរយៈចូលជាតំណាងចាយចាយក៏ចប់ត្រឹមតែ100ដុល្លារតែប៉ុណ្ណោះបងប្អូនអាចចូលបានណាបងប្អូនណាចាអញ្ចឹងយើងចាប់ផ្ដើមសារឡើងវិញចាជាមួយនឹង NNP ចាទីផ្សារថ្មីរបស់ NNP ចាបងប្អូនម៉ាស់បិទមុខប្រើបាន3យប់ប្លែកសាហាវចាចាអរគុណច្រើនអូនអរគុណបងជាស្ត្រីរឹងមាំទន់ភ្លន់តែមិនទន់ជ្រាយចិត្តបនជាពិសេសអរគុណច្រើនអបចិត្តណាអរគុណអរគុណខ្លាំងខ្លាំងសម្រាប់ភាពរឹងមាំខ្ញុំមិនដឹងថាខ្ញុំរឹងមាំឬមកក៏ទន់ជ្រាយប៉ុន្តែបើសិនខ្ញុំប្រាប់ខ្លួនឯងថាបើសិនជាខ្ញុំអត់រឹងមាំខ្ញុំអត់ធ្វើទេគឺអត់មានអ្នកណាគេធ្វើទេពីព្រួយគេខ្ញុំមានគ្រួសារដែលត្រូវទទួលបន្ទុក
ហើយខ្ញុំអត់មានម៉ែអត់មានឪទេហើយខ្ញុំក៏អត់មានបងប្អូនណាដែលខ្ញុំត្រូវខ្ចីលុយឬមួយក៏ខ្ញុំត្រូវសុំលុយសុំកាក់បានដែរអញ្ចឹងដូច្នេះមានតែខ្លួនខ្ញុំមួយគត់ដូច្នេះខ្ញុំប្រៀនបងប្អូនដំណាងចៃចៃដែលគាត់ចូលរកស៊ីជាមួយខ្ញុំឲ្យគាត់ចេះរឹងមាំឲ្យគាត់ចេះតស៊ូនឹងជីវិតឲ្យគាត់កុំឲ្យបាក់ទឹកចិត្តបាក់កន្លែងណាលើកតដាក់កន្លែងហ្នឹងដើរទៅមុខទៀតគឺខ្ញុំជីវិតខ្ញុំគឺអញ្ចឹងព្រោះជីវិតខ្ញុំរស់នៅក្នុងបញ្ហាអញ្ចឹងខ្ញុំតតែមានបញ្ហាអញ្ចឹងបានខ្ញុំលក្ខណៈថាតតែមានបញ្ហាបានខ្ញុំទៅមុខកើតទៀតណាចាំសាក់ស្រួលពេកខ្ញុំពិបាកវិញខ្ញុំនិយាយត្រង់ហ្មងចាឈុតមុខ NNP ល្អញាក់ចាអរគុណច្រើនអបចិត្តអរគុណឈុតមុខកូនភ្លោះអឺឈុតកូនភ្លោះដំសថែមសេរ៉ូមមែនចាថែមសេរ៉ូមឲ្យអូនថែមសេរ៉ូមថែមសេរ៉ូមដបតូចមួយប៉ុន្តែមិនមែនថែមសេរ៉ូមបែបយ៉ាងណានេះថែមសេរ៉ូមនេះឈប់នេះថែមសេរ៉ូមនេះអូនថែមសេរ៉ូមនេះអាសេរ៉ូមនេះក៏ជួយដែរសរុបនេះក៏ជួយបានល្អដែរអូនមកដបអញ្ចឹងមកឈុនអញ្ចឹងថែមសរុបមកដបហើយបងអូនទិញឥឡូវអូនទិញឥឡូវបងថែមជាមួយនឹងឡេប្រីដាំទ្រូងឲ្យមួយទៀតបើទិញឥឡូវបងថែមជាមួយនឹងឡេប្រីដាំទ្រូងឲ្យមួយទៀតណាទិញជាមួយនឹងឡេប្រីដាំទ្រូងឲ្យមួយទៀតណប់ចិត្តចាអញ្ចឹងសម្រាប់អ្នកដែលគាត់ឲ្យចង់រកស៊ីជាមួយខ្ញុំបងប្អូនណាចាចង់រកស៊ីជាមួយខ្ញុំបងប្អូនចាដាក់ដាំទុនត្រឹមតែ100ដុល្លារតែប៉ុណ្ណោះបងប្អូនខ្លាយទៅជាតំណាងចៃចៃរបស់ក្រុមហ៊ុនចាអូខេណាបងប្អូនតសាប៊ូដុំការ៉ុតចាបងប្អូនឥឡូវនេះយើងចូលស្តុកហើយចាសាប៊ូដុំការ៉ុតមួយដុំមួយដកមួយដុំ10ដុល្លារបងប្អូនចាបាត់មុនខ្នងមុនខ្លួនមុនមុខចាបាត់ស្នាមជួមសង្វាគឺប្រកាយខ្លាំងមែនតើសាប៊ូដុំការ៉ុតយើងនេះគឺមានអត្ថប្រយោជន៍ពិសេសណាបងប្អូនបើថាយើងដុសមុខផងគឺថាបាត់មុនបាត់ជួមបាត់ស្នាមតែម្ដងគឺប្រកាយខ្លាំងខ្លាំងចាមើលឡាយបងរហូតប៉ុន្តែមិនដែរបានទិញអូនជួយទិញផងណប់ចិត្តចាអត់ទិញក៏បងអត់ថៃដែរតែអរគុណអូនដូចគ្នាអរគុណអូនដូចគ្នាណាអូនសំឡាញ់ចាអញ្ចឹងអ្វីដែលសំខាន់គឺថាអត់បញ្ហាទេបងប្អូនចាជួយទិញក៏បានមិនជួយទិញក៏បានសំខាន់មើលក៏បានយើងយកចែកលេខប័ណ្ណពិសោធន៍ទៅព្រោះមនុស្សខ្ញុំចូលចិត្តចែកលេខប័ណ្ណពិសោធន៍ណាហ្នឹងហើយឥឡូវឡាយចប់ពេលខ្ញុំឡាយចប់ខ្ញុំលុបមុខខ្ញុំជូតមុខហើយអញ្ចឹងខ្ញុំថ្ងៃនេះគឺខ្ញុំមាន make up អីទេបងប្អូនឃើញស្រាប់ហើយខ្ញុំមាន make up អីទេប៉ុន្តែខ្ញុំលាបជាមួយនឹង BB ថ្មីsunscreen ហើយជម្រាបសួរមេចាបងជម្រាបសួរអូខ្ញុំចិត្តបាត់ឡាយហើយបងមួយម៉ោងជាងដែរចាអ្នកដែលគាត់ចង់បានចាចង់ចូលជាតំណាងចែកចាយចង់ចូលរកស៊ីឬមួយក៏ចង់ចូលលក់បងប្អូនអរគ្នាចាអាចចូលបានតាមរយៈតំណាងចែកចាយរបស់ខ្ញុំជាមួយនឹងទីផ្សារថ្មី NNP បងប្អូនអាចចាប់ផ្ដើមបានណាបងប្អូនណាចាអាចចាប់ផ្ដើមបានចាជាមួយនឹងចាNNP ចាជាមួយនឹងទីផ្សារថ្មីរបស់ពួកយើងចាបងប្អូនចាតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់ខ្លាយទៅជាតំណាងចែកចាយឬមួយក៏ចង់សហការរកស៊ីដល់បងប្អូនរកស៊ីខាតបងប្អូនបរាជ័យមកមុនបងប្អូនអាចចូលមករកស៊ីជាមួយយើងបានណាបងប្អូនណាចាជួយបងប្អូនបានតែម្ដងចាចង់ទិញតែអត់មានលុយអត់អីទេអូនចាមើលសិនទៅហើយអូនថ្ងៃក្រោយចាំជួយទិញបងក៏បានដែរណាចាអត់អត់បញ្ហាទេអូនណាចាអញ្ចឹងជូនបងអូនហេងហេងនេះបងប្អូននៅពេលដែលយើងអត់មាន make up អញ្ចឹងខ្ញុំជូតស្លៃតាពីផ្ទះបងប្អូនឃើញឡើងស្អាតហ្មងជូតស្លៃតាពីផ្ទះគឺស្អាតហ្មងអញ្ចឹងបងប្អូនឃើញស្រាប់នេះអត់មានជាតិម្សៅអត់មានជាតិអីណាចាគឺខ្ញុំលាបតា BB sunscreen និង BB សេរីថ្មី BB សេរីថ្មីគឺចាញ់មកគឺថាអត់មានជាតិម្សៅអីច្រើនទេបងប្អូនអរគុណលាបទៅគឺសមុខស្អាតបែបធម្មជាតិចាចង់ទិញចាអរគុណច្រើនណប់ចិត្តតោះឥឡូវនេះអរគុណច្រើនបងប្អូនអស់គ្នាពីព្រួយគេខ្ញុំចាប់ live ទៅខ្ញុំធ្វើការជាច្រើនទៀតនៅមានការងារជាច្រើនទៀតអញ្ចឹងណាបងអូនចាឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់រកស៊ីជាមួយចាយបងប្អូនអាចចូលបានតាមរយៈតំណែងចាយ100ដុល្លារ
កញ្ចប់$100ដុល្លារបងប្អូនអាចចូលរស៊ីជាមួយពួកខ្ញុំបានណាចាកញ្ចប់$100ដុល្លារបងប្អូនអាចរស៊ីជាមួយខ្ញុំបានហើយខ្ញុំអ្វីដែលខ្ញុំប្រាប់បងប្អូនគឺបងប្អូនចូលមកកន្លែងនេះបងប្អូនមានភាពកក់ក្ដៅកក់ក្ដៅយ៉ាងម៉េចបងប្អូនអ្នកគ្នាចាសួរថាកក់ក្ដៅយ៉ាងម៉េចកក់ក្ដៅខ្លាំងត្រង់អីគេបងប្អូនអ្នកដែលគាត់ចង់ចាចង់រស៊ីអ្នកបើសិនជាគាត់អត់ចូលមកកន្លែងយើងទេគឺគាត់រស៊ីទិញអីវ៉ាន់ចម្រោះលក់ឬមួយក៏គាត់រស៊ីខ្លួនគាត់ណាអត់មានគោលដៅច្បាស់លាស់ហេគាត់រស៊ីខ្លួនគាត់មានគោលដៅច្បាស់លាស់ហើយអញ្ចឹងបើគាត់ចំណាយដើមទុនត្រឹមតែ20ដុល្លារអស់សំទោស100ដុល្លារអញ្ចឹងមកកន្លែងនេះគឺមានការបង្រៀនមានការបង្រៀនយ៉ាងម៉េចបងប្អូនចាបងប្អូនមានមេធីមច្បាស់លាស់បងប្អូនមានគោលដៅច្បាស់លាស់នៅក្នុងការលក់បងប្អូនចាលក់បានលក់ដល់សบายចិត្តអត់ចេះកន្លែងណាគេប្រៀនកន្លែងហ្នឹងអត់ចេះកន្លែងណាគេប្រៀនកន្លែងហ្នឹងបងណាចាគឺប៉ុណ្ណឹងអ្វីដែលខ្ញុំចាញ់ម្លេះជូនបងប្អូននៅពេលនេះគឺមានប៉ុណ្ណឹងចាប្រាជ័យកន្លែងណាគឺយើងងើបកន្លែងហ្នឹងណាបងណាចាប្រាជ័យកន្លែងណាងើបកន្លែងហ្នឹងរវល់តែភ្ញៀវនៅក្នុងពេកអត់បានចូលមើលមេអត់អីទេបងអត់អីទេអរគុណច្រើនបងសួស្តីបងបងដែលចង់រកស៊ីជាមួយ NNP អាចចូលរកស៊ីបានធីមកំពុងអោះចាអូនហេងហេងអូនណាហេងហេងអញ្ចឹងអ្នកបងប្អូនអ្នកដែលគាត់ចង់ចូលរកស៊ី